មន្ត្រីសុខាភិបាលខេត្តត្បូងឃ្មុំបានរៀបចំសន្និបាតបូកសរុបលទ្ធផលការងារប្រចាំឆ្នាំ2023និងលើកទិសដៅការងារឆ្នាំ2024មន្ត្រីសុខាភិបាលខេត្តត្បូងឃ្មុំបានរៀបចំសន្និបាតបូកសរុបលទ្ធផលការងារប្រចាំឆ្នាំ2023និងលើកទិសដៅការងារឆ្នាំ2024រយៈពេល1ថ្ងៃពេញនៅសាលប្រជុំកសាលាខេត្តត្បូងឃ្មុំ ក្នុងពិធីសន្និបាតនេះធ្វើឡើងក្រោមអធិបតីភាពរបស់ឯកឧត្តមពេងណារិទ្ធនិងឯកឧត្តមម៉ៅដុងអភិបាលរងខេត្តត្បូងឃ្មុំតំណាងឯកឧត្តមបណ្ឌិតជាមច័នសោផាន់អភិបាលនៃគណៈអភិបាលខេត្តនិងឯកឧត្តមលំធៀមសមាជិកប្រឹក្សាខេត្តព្រមទាំងលោកលោកស្រីជាថ្នាក់ដឹកនាំនិងមន្ត្រីសុខាភិបាលប្រធានអនុប្រធានមន្ត្រីអង្គភាពពេទ្យពពាន់អភិបាលក្រុងស្រុកនិងអង្គការដៃគូពែព័ន្ធជាច្រើនរូបទៀត ថ្លែងក្នុងពិធីបើកសន្និបាតនោះដែរលោកវិជិះបណ្ឌិតកែវវណ្ណៈប្រធានមន្ទីរសុខាភិបាលខេត្តត្បូងឃ្មុំបានលើកឡើងថាសន្និបាតឆ្នាំនេះដូចឆ្នាំមុនៗដែរបន្ទាប់ពីពិធីបើកសន្និបាតយើងទាំងអគ្នានឹងបានពិនិត្យមើលពីសមិទ្ធផលការងារសុខាភិបាលក្នុងឆ្នាំ2023តាមរយៈធ្វើបົດបង្ហាញនៅរបៀបវារៈជាបន្តបន្ទាប់ដែលបានគ្រងទុកដោយមានការពិភាក្សានិងការចូលរួមមតិយោបល់របស់អង្គសន្និបាត ដើម្បីកំណត់ធាតចូលរួមបញ្ចូលជាមួយកម្មវិធីជាយុទ្ធសាស្ត្រក្រសួងសុខាភិបាលសម្រាប់ផែនការ tilde ដៅការងារបន្តនៅឆ្នាំខាងមុខទៀតជាពិសេសបញ្ហាប្រឈមសំណុំពរនឹងអនុវត្តពីអញ្ញាធមូលដ្ឋានលោកវិជ្ជបណ្ឌិតបានបន្តថាចំពោះការងារផ្តល់សេវាសុខភាពបេដាទារកនិងកុមារមិនមានការកើនឡើងនោះទេបើធៀបនឹងឆ្នាំមុនកត្តានេះដោយសារខេត្តត្បូងឃ្មុំមានមុនទីពេទ្យកម្ពុជាចំណត្បូងឃ្មុំ និងមន្ត្រីពេទ្យបងអាយស្រុកក្រុងទូទាំងខេត្តនិងសេវាឯកជនមួយចំនួនបានចូលរួមយ៉ាងសកម្មក្នុងការយកចិត្តចុំពោះកម្មវិធីសុខភាពបន្តពូជមេដាទីរក់និងគមាននេះផងដែរទន្ទឹមនឹងនេះដែរបើពិនិត្យអំពីស្ថានភាពជាក់ស្តែងលើបញ្ហាសុខភាពបន្តពូជមេដាទីរក់និងគមាននៅខេត្តត្បូងឃ្មុំមានភាពល្អប្រសើរគួរឲ្យកត់សម្គាល់ពីមួយឆ្នាំទៅមួយឆ្នាំស្ត្រីជាច្រើនមានការយល់ដឹងខ្ពស់លើការថែទាំសុខភាព ពិសេសក្នុងពេលមានផ្ទៃពោះពួកគាត់បានជ្រើសរើសការថែទាំសុខភាពបានយ៉ាងល្អតាមការណែនាំរបស់គ្រូពេទ្យនិងនៅពេលជិតសម្រាលកូនពួកគាត់បានជ្រើសរើសយកសេវាសម្រាប់កូននៅតាមមូលដ្ឋានសុខាភិបាលដែលពួកគាត់ពេញចិត្តនិងមានទំនុកចិត្តទៅតាមលទ្ធភាពរបស់ពួកគាត់លោកបាជៈបណ្ឌិតបន្តថាចំពោះការងារផ្ដោតវត្តសង្គ្រោះប្រភេទការងារអាហារូបត្ថម្ភសម្រាប់ទារកកុមារនិងស្ត្រី ស្ថិតក្នុងបីបន្ទពួយទៅទទួលបានលទ្ធផលល្អបើធៀបទៅនឹងឆ្នាំកន្លងទៅហើយការងារនេះមន្ត្រីសុខាភិបាលនៅតែបន្តអនុវត្តនៅឆ្នាំខាងមុខខាងមុខឲ្យកាន់តែប្រសើរឡើងថែមទៀតទន្ទឹមនឹងនេះដែរឯកឧត្តមពេងណរិទ្ធអភិបាលរងខេត្តនិងឯកឧត្តមលងធៀមសមាជិកក្រុមប្រឹក្សាខេត្តឋានៈដឹកនាំនឹងមន្ត្រីរាជការនៃមន្ទីរសុខាភិបាលខេត្តបានរួមគ្នាសាមគ្គីគ្នាសហការគ្នានិងខិតខំប្រឹងប្រែងយ៉ាងសកម្មក្នុងការដឹកនាំគ្រប់ក្រង អភិវឌ្ឍមូលដ្ឋានសុខាភិបាលរហូតមានការរីកចម្រើនរួមមានការផ្តល់សេវាសាធារណៈការអភិវឌ្ឍមូលដ្ឋានការផ្តល់ការថែទាំសុខភាពមានគុណភាពប្រសិទ្ធភាពនិងមានគុណធម៌ជាប្រជាពលរដ្ឋនៅក្នុងខេត្តត្បូងឃ្មុំជាមួយនេះដែរអាយឧត្តមគូបញ្ជាថាការផ្តល់សេវាមន្ទីរសុខាភិបាលរបស់ខេត្តត្បូងឃ្មុំនៅមានការខ្វះខាតមួយចំនួនដូចជាការប្រស្រ័យទាក់ទងជាមួយអ្នកជំងឺ ការបដិសន្តតិរកិច្ចជាមួយអ្នកជំងឺនៅមិនទាន់បានល្អនិងមិនយកចិត្តទុកដាក់ថែទាំនឹងព្យាបាលអ្នកជំងឺដោយមានគន្លែងខ្លះមិនទាន់បានគ្រប់ជ្រុងជ្រោយនៅឡើយពលគឺក្រុមពេទ្យមួយចំនួនតូចមិនទាន់បានលះបង់ពេលវេលាបានពេញលេញក្នុងកាតព្វកិច្ចការងាររបស់ខ្លួនជាក្រុមពេទ្យនិងមានការងារមួយចំនួនទៀតដែលត្រូវយកមកពិនិត្យនឹងពិភាក្សាផងដែរឯកឧត្តមបានបញ្ជាក់ថាជាស្ដេចមន្ត្រីសុខាភិបាលខេត្តបានដាក់ពង្រាយបកគលក្ខនឹងពេទ្យឈមោះ ដែលមានការបដិសបណ្ដាជំនាញត្រឹមត្រូវក្នុងមណ្ឌលសុខភាពធ្វើឲ្យអត្រាស្លាប់ម្ដាយនិងទារកត្រូវបានកាត់បន្ថយម្យ៉ាងទៀតប្រជាពលរដ្ឋក៏បានយល់ដឹងយ៉ាងទូលំទូលាយអំពីស្ថានភាពរស់នៅជាប្រចាំនៃការហូបក្នុងទឹស្ដៅកាត់បន្ថយហានិភ័យជំងឺឆ្លងនិងជំងឺមិនឆ្លងជាពិសេសប្រព័ន្ធបញ្ចូនអ្នកជំងឺត្រូវបានរៀបចំរួចដល់ផងដែរឯកឧត្តមពេងណារ៉តអភិបាលរងខេត្តនិងឯកឧត្តមលំធៀមសមាជិកក្រុមប្រឹក្សាខេត្ត ក៏បានសំដែងក្នុងការកោតសរសើរចំពោះលោកលោកស្រីថ្នាក់ដឹកនាំមន្ត្រីអភិបាលខេត្តទាំងអស់ដែលបានអនុវត្តនៅទូន ਤੀ បានយ៉ាងល្អតាមជំនាញរៀងៗខ្លួនប្រកបដោយការទទួលខុសត្រូវខ្ពស់ហើយសកម្មភាពការងារនិងសមត្ថភាពជាច្រើនមានដូចជាសកម្មភាពចោះអបរំផ្សបស្រាយការលើកកម្ពស់សុខភាពនិងការទប់ស្កាត់ជំងឺឆ្លងនិងជំងឺមិនឆ្លងផ្សេងផ្សេងនៅតាមសហគមន៍និងការងារពង្រឹងប្រព័ន្ធសុខាភិបាល មន្ត្រីសុខាភិបាលខេត្តបានអនុវត្តផែនការការងារបានយ៉ាងល្អប្រសើរផងដែរកាត់បន្ថយការទទួលទានសារធាតុអំបិលឲ្យបានតិចជាង5ក្រាមក្នុងមួយថ្ងៃឬប្រហែលមួយស្លាបព្រាកាហ្វេចូលរួមសម្រេចគោលដៅកាត់បន្ថយជំងឺមិនឆ្លងក្នុងពិភពលោកដើម្បីសុខភាពល្អអាយុយឺនយូរ